សួរបងប្អូនបាទមាន Highlander មួយក្លំស្អាតណាស់បងប្អូនអើយទឹកថ្នាំស៊ីនស៊ីនសឹងទាំងអស់ហ្មងនិយាយទៅបាទឡានហ្នឹងជួសបន្តិចជួសតកៀកស្លក់បាទជួសតកៀកស្លក់ទេអត់មានប៉ះមានពៀអីទេហើយសាច់ដៃអីនៅថ្មីសនំឡានស្អាតមើលទៅឡានសនំមើលទៅសមណាសមហ្មងបាទស្អាតអូទឹកមាសបងប្អូនជុំសិនណាបងប្អូន ស្អាតហ៎ឡាននៅក្លំមែនតើឡាននៅក្លំណាស្អាតភ្លឹងហ្មងអត់ចុះតកៀកនេះកន្លែងនេះបន្តិចបាទកន្លែងស្លក់តែប៉ុណ្្នឹងទេក្រៅណាអត់មានខូចអីទេបាទបាទវាអត់នេះទេវាអត់មានខូចអីបងហើយអត់តន់មានកៅអីទេបងប្អូនដោយសារដោះកៅអីយកទៅអឺដេពុកដេពុកហើយនឹងសម្អាតបាទដៃហីតែយកនេះហាលទៀតនេះ កម្រាលអត់តស្ងួតណៃបាទឡានដោះហើយអញ្ចឹងបងប្អូនចង់មើលដល់ក្លុកកលៀតដល់សួតប្រមាត់ថ្លើមអីបានមើលទាំងអស់បាទអត់ពិបាកទេដាក់គ្រឿងជុំវិញវិញយើងពិបាកមើលអ្នកខ្លះក៏គាត់ចេះទាញមើលអ្នកខ្លះក៏អត់សូវចេះទាញមើលអញ្ចឹងណាប៉ុន្តែបើសិនជាដោះចេះហើយអូស្រួលហ៎បងប្អូនចង់មើលបាតបាតក្រៅបាតក្នុងអីមើលមកកាផ្លេបានអត់បញ្ហាទេ នៅកន្លែងខ្ញុំគឺស្វាគមន៍បាទបងប្អូនចង់មើលកន្លែងណាក៏បានដែរអត់លាក់អត់បាំងទេបាទស្អាតអញ្ចឹងណាសាច់ដៃអស់តោះនេះស្រស់ហ្មងសាច់ដៃស្រស់ភ្លឹងហ្មងកាវអីគឺគ្មានរបកលបាញសំបីតែអឺជួរនេះជួរប្រហោងប្រហោងខ្ចៅនេះគឺធម្មតាឡានគាត់មានក្រហមក្រហមនេះប៉ុន្តែនេះអត់ទេណាអត់មានក្រហមស្អាតភ្លឹងតែហ្មងបាទហើយនេះកាយ៉ាវអីណាណៃចង់មើលកាយ៉ាវអីប៉ះពៀខូចធ្វើអីណាណៃអត់ទេបាទមើលបានមួយសេតហ្មង អត់ខ្លាចឡានអត់ហ៊ានដោះឡានហ៊ានដោះអញ្ចឹងចង់មើលឯណាមើលអត់ដោះបាទមើលប្រជុំបានអត់ដោះបាទលេខកូដអីនៅទាំងអស់មិនបាច់សួររឿងលេខកូដបាទដូចខ្ញុំនិយាយដែររឿងកន្លែងខ្ញុំបាទនេះសំបីតែគោលកញ្ចក់ក៏នៅទាំងអស់ដែរបាទស្អាតណាឡានស្អាតស្អាតបាទស្គុតអីនៅទាំងអស់បាទហើយកាយ៉ៅអីនេះគឺមកភ្លឹងបាទដោះកស៊ូអស់ចង់មើលមិនក៏បានអត់បញ្ហាទេបាទស្គុតនេះស្គុតស៊ីនោះវានៅ នេះប្លុកមុខបាទប្លុកមុខនេះគឺបាញ់នៅសាប៊ូធម្មតានិងបាញ់ទឹកទេបាទខ្ញុំអត់មានប្រើមេសាប៊ូទេបាទបញ្ជាក់ជូនបងប្អូនខ្លាចគេលឺថាខ្លាចមានមេសាប៊ូមេអីអត់ទេណាបងប្អូនបាទគឺស្អាតទេបាទឡានអត់មានប៉ះមានពៀខ្ចៅខ្ចងវានៅស្អាតអញ្ចឹងមើលបាទបាទសនំខ្ចៅវាអាហ្នឹងបាទនេះគឺសិតតែកន្លែងដែលបងបងចេះមើលឡានគាត់ត្រូវចាប់អារម្មណ៍មើលអញ្ចឹងតែភ្លឹងនៅស្អាតអញ្ចឹងគឺ បាទអត់មានប្រហើមានដូរពណ៌អីណាសេរីពណ៌សេរីអីឬមួយក៏ឡើងក្រាស់អឺកន្លែងណាមួយអញ្ចឹងគឺនៅសំណុំស្អាតទេនេះខ្ចៅឡានអរោស្អាតស្អាតអញ្ចឹងអូពេញចិត្តណាជីជីទៅគឺបានថាវានៅស្រឡាញ់បានយូរហ្មងបាទកុំខ្វល់ពីនរណាទាំងអស់បាទឲ្យតែយើងស្រឡាញ់ឡានយើងគឺយើងថែឡានយើងស្អាតហ្មងប្រើជីបានយូរណាហ្នឹងបាទស្អាត នេះគ្រប់ទ្វារទាំងអស់គឺលេខកូដវានៅទាំងអស់បាទគ្រប់កញ្ចក់ទាំងអស់បាទច្រឡំនៅទាំងអស់ចឹងឡាននេះខ្ញុំឃើញកលេឃើញវាស្រឡាញ់ហ្មងអញ្ចឹងតាមតទិញក៏បានបាទឲ្យតែស្រឡាញ់តាមតទិញក៏បានបាទនេះលេខកូដទាំងអស់4ម៉ាស៊ីនបងប្អូនឡានប្រភេទ4ម៉ាស៊ីន4ម៉ាស៊ីនបាទស្អាត ខ្ចីណាបាទអូអត់តោះនេះអត់មានលេងលេងទេបាទធានាជូនថាបើសិនជាមកដល់ឃើញភិនភាកអីណានៃរៀងបឡាំបកោអីដែលធ្វើឲ្យបងប្អូនខកចិត្តបាទខ្ញុំចេញសហុយជូនវិញបានអត់បញ្ហាទេចេញសហុយជូនវិញបានបាទឡានដោះអញ្ចឹងហើយល្អមើលស្រួលមើលនេះលេខកូដពីក្រោយបាទចាំងមានដោះហ្នឹងមិនអីទេបាទនេះស្គុតនៅអស់សុទ្ធស៊ីនវានេះបាទស្គុតស៊ីននេះ និយាយទៅបើនិយាយពីប្រវត្តិម្ចាស់មុនប្រហែលជាគាត់ជិះថែខ្លាំងឡាននេះបាទគាត់អត់សូវជិះនិយាយថាអត់សូវជិះហ្មងបាទនេះលេខកូដស្អាតបាទបាទលេខខេត្តតាកែវបាទខេត្តតាកែវ PC បាទឡាននៅថ្មីអញ្ចឹងស្អាតអញ្ចឹងជិះរយរាជបាទជិះរយរាជមិនក៏បាទអត់ធុញណាអត់ធុញទេ ឡានស្អាតស្អាតមែនតើហ្មងបើមិនស្អាតអត់ចាប់អារម្មណ៍ទេឡានប៉ុន្តែពេលឡានស្អាតអញ្ចឹងគឺតាមហើយតាមទិញហើយបាទតាមទិញហើយបាទរាល់ថ្ងៃបងប្អូនសួរថាមិនក៏មិនធ្វើដូចគេបាទគេលក់ដាច់ខ្លាំងហើយយើងលក់មិនសូវដាច់យូរយូរមួយអត់ចេះបាទអត់ធ្វើដូចគេវាអត់កើតវាគេលក់ដាច់មែនតើមែនណាប៉ុន្តែខ្ញុំទិញវាអត់បានព្រោះទិញតែត្រូវចិត្តវាអត់បានតែមើលខុសមើលខុសបាទរាល់ថ្ងៃមិនមែនអត់មើលឡានទេមើលច្រើនណាស់តែមើលខុសមើលខុសមើលខុសបាទមើលអត់កើតមើលអត់កើតយកអត់កើតទិញអត់កើតអត់ស្រឡាញ់ហើយមិនដឹងយកមករៀបចំលក់ឲ្យបងប្អូនយកទៅប្រើមិនកើតបាទប៉ុន្តែបើថាឃើញប្រភេទផែនស្រឡាញ់ចេះចេះហើយបាទយកមករៀបចំឲ្យបងប្អូនបាទមួយដល់មួយយកទៅជីចុះបាទយកជីធានាថាស្អាតត្រឹមត្រូវបាទនិយាយដើមឡានអាព្រុសមួយបាទទិញវាខ្ញុំទៅតំបានប្រហែលជាចិត្តមួយខែពីរខែឡានដឹងថាប្រភេទឡានស្អាតហ្មងឡានត្រឹមត្រូវឡានអាគុយអាបអេសអីសាច់ដែកអីភ្លឹងទាំងអស់ចាំគាត់ជិះរត់តាមផ្លូវហើយរត់តាមផ្លូវហ្នឹងគាត់ទេមកថាមិនដឹងមូលហេតុអីมันវារត់គាត់ថាចេះមួយចុះពីរលោកសញ្ញាចេះមួយចុះពីរខ្ញុំថាបើតាមខ្ញុំបណ្ឌិតមើលបាទមើលខ្ញុំឆែកមើលពីសុខភាពរបស់វាគឺអត់មានខូចអីទេឡានហ្នឹងហើយឮតំណឹងថាគាត់ទៅដូរបូមទឹកទៅយោពីឲ្យទៀតអញ្ចឹងបើសិនតែដូរបូមទឹកយោពីឲ្យទៀតដូចជាងាយងាយលត់ហ្មងចឹងខ្ញុំគិតថាមូលហេតុវាមានតែមួយគឺអស់សាំងបាទឲ្យគាត់ចាក់សាំងជិះទៀតបាទពេលខ្លះយើងច្បាស់ជាមួយឡានជួបទោះបីបងប្អូនទេមកត្អូញត្អែមិនក្រោយក៏ខ្ញុំមិនទៅតក់កុហកដែរខ្ញុំគិតថាជាប្រភេទរឿងដែលចៃដន្យបាទរឿងចៃដន្យតែបើសិនជាឡាននឹងមិនសូវស្រួលបាទទេមកគឺអាចរៀងនេះតិចរៀងជើបជួលតិចខ្លាចឡានចេះចុយអត់ប៉ុន្តែឡានខ្ញុំចេញអត់មានខ្លាចចេះចុះទេបាទចាំបងប្អូនដែលត្រូវការបាទប្រភេទ Highlander 4ម៉ាស៊ីនណាបាទនេះស្អាតណានៅសំណុំភ្លឹងហ្មងបងអាចយកទៅប្រើប្រាស់បានមកពេញចិត្តហ្មងឥឡូវដោះក្លុកកលៀតហើយចឹងអស់បងប្អូនអត់មានត្រូវបារម្ភមើលក្លុកកលៀតទៀតទេយកទៅលុយមកបាទយកលុយយកឡានទៅមកអែមបាទពួកអីរៀបចំអីវ៉ាន់ទៅហើយគឺក្លុកកលៀតភ្លឹងស្អាតហើយឡានខ្ញុំមិនមែនទិញមកហើយលក់ទិញមកហើយលក់អត់មានរៀបចំអត់មានសម្អាតវិញអីទេអត់ដូចគេទេគេទិញមកហើយគឺបោកជូតមុំបាញ់ទឹកនេះឯងគេលក់តែខ្ញុំអត់ទេតតែសម្អាតតតែរៀបចំអីត្រឹមត្រូវតតែអនាម័យអីហើយរួចរាល់អស់គ្រឿងក្រៅក្នុងក្រៅអីហើយភ្លឹងយកទៅជិះមានផាសុកភាពមិនយកឲ្យបងប្អូនជិះបាទបើនិយាយរឿងថាឲ្យមកជួបាទក្នុងខេត្តដូចគ្នាចុះតាមខេត្តដូចគ្នាតែឲ្យរៀបចំឡានដូចប្រហែលពួកខ្ញុំនេះទៅងាយរកបានទេព្រោះគាត់អត់មានពេលហើយគាត់ក៏មិនសូវជានៅរៀបចំប្រហែលនេះរៀបចំឡានវាពិបាកមិនមែនស្រួលទេបងប្អូន3 4ថ្ងៃហ្នឹងមិនមកបានឡាននឹងលក់មួយហើយគាត់ត្រូវការលក់លឿនអីចឹងទៅវាមិនដូចគ្នាទេមិនដូចគ្នាទេបាទប៉ុន្តែបើភ្នំពេញគេធ្វើបានច្រើនបាទប៉ុន្តែថាតម្លៃវាខុសគ្នាច្រើនដែរភ្នំពេញដឹងថាធ្វើបានច្រើនតែតម្លៃខុសគ្នាច្រើនតែបើថាខេត្តយើងវាបាទខ្ញុំធានាថាបាទកម្រណាបាទកម្រអរគុណអរគុណ។